và cùng mộtการkhaiจากการมีวิดีโอนี้ខ្ញុំនឹងបង្ហាញពីការរៀបចំ legend ជាមួយនឹង raster data យើងធ្លាប់តែបានសិក្សាច្រើនពាក់ព័ន្ធទៅនឹង legend ជាមួយនឹង vector data តែពេលនេះគឺយើងមកសិក្សាអំពីការរៀបចំ legend លើទិន្នន័យ raster data អូខេនេះជាទិន្នន័យ DEM Digital Elevation Model ការដាក់គឺយើង select លើ map frame លើ map frame ហើយយកពាក្យ legend គូធម្មតាដូចសពម្ដងអញ្ចឹងខាងលើនេះគេហៅអីត្រូវស្គាល់ណាខាងលើគេហៅថា layer name ចុះ value ហ្នឹងហៅអីអានេះគេហៅថា heading បើសិនជាអ្នកនរនេះចង់ដាក់ក៏ដាក់ទៅបើចង់ដោះក៏ដោះទៅហើយសួរថាដោះមិនដើម្បីដោះអ្នកនរគ្នាត្រូវចូលមកលើនេះមកមើលខាងឆ្វេងខាងលើតាម cursor របស់ខ្ញុំនេះមកចុចលើវាមកអា property វានៅខាងនេះវានឹងលោតចេញហើយអញ្ចឹងវាមាន layer name ដោះវាមកវាបាត់ហើយឃើញទេ heading ដោះទៅវាបាត់ហើយអញ្ចឹងវានៅសល់ទាំងអោតូអញ្ចឹងទៅហើយយើងមិនចង់ឲ្យវាទាំងអោអញ្ចឹងទេយើងចង់ដាក់ថារយៈកម្ពស់នៅកំណត់សម្គាល់រយៈកម្ពស់អញ្ចឹងដើម្បីដាក់គឺយើងចូលមកលើ layer legend layer មេរបស់វាហ្នឹងណាអត់ចូលលើកូនចៅវាទៀតទេចូលលើមេចុចវាបកមកខាងនេះក៏វា load ទៅ property របស់មេវានឹងដូចគ្នាអញ្ចឹងយើងចុច show មកអញ្ចឹងវាចេញ legend វិញឧបមាថាយើងចង់ដាក់ខ្មែរដាក់ទៅរយៈកម្ពស់យើងដែរយើងដាក់រយៈកម្ពស់ទៅឬក៏ដាក់ថាកំណត់សម្គាល់រយៈកម្ពស់ទៅក៏បានដែរតែខ្ញុំមិនចង់សរសេរវែងទេសរសេរខ្លីទៅបានណាហើយសេសម្រាប់ទៅកម្ពស់មួយទៀតតកតងទៅនឹងនេះអានេះយើងចង់ដាក់ឲ្យវាគត់ណាចង់ដាក់1808ទៅបានហើយព្រោះនេះវាហៅថាវាប្រែប្រួលរហូតណាអញ្ចឹងចំណុចណាមួយពិតប្រាកដហ្នឹងគឺវាពិបាកហ្នឹងកំណត់តែយើងដឹងថាតម្លៃនេះគឺទាបបំផុតនិងខ្ពស់បំផុតដែរខ្ពស់បំផុតប្រកបវានៅលើចុងពោលគេហ្នឹងហើយអាហ្នឹងគឺយើងដឹងអញ្ចឹងណាហើយអាទាបបំផុតនៅចុងនេះហើយមួយទៀតគោលបំណងទី2ហ្នឹងបើសិនជាយើងចង់ថាអានេះយើងចង់ទាញមកក្រោមតិចមកនៅក្រោមមកអានេះនៅខាងលើតិចទៅហើយយើងចង់ដាក់តម្លៃផ្សេងទៀតឲ្យវាក្រៅពីអា2ហ្នឹងបានអត់ហើយនេះអាពណ៌នេះអា legend របស់យើងនេះ legend symbol របស់យើងចង់ទាញឲ្យវែងទៅធ្វើម៉េចអញ្ចឹងយើងមកសិក្សាអ្នកគ្នាតាអញ្ចឹងកុំតន់អាលទៅណាអក្សររយៈកម្ពស់ហ្នឹងមិនស្អាតទេដូរបន្តិចដូរទៅ font ផ្សេងឥឡូវទៅអីគេអូខេសៀមរាបទៅខ្មែរសៀមរាបក៏គ្រាន់បើដែរយើងតឡើងវាធំបន្តិចមកអញ្ចឹងអានេះវាលោតចេញមកណាដើម្បីដាក់1809ម៉ែត្រឬក៏ដាក់តម្លៃផ្សេងជាម៉ែត្រអញ្ចឹងទៅអញ្ចឹងយើងអត់ធ្វើនៅលើ layout ទេគឺយើងធ្វើលើ map អញ្ចឹងចូលមកលើ map មក right click លើ layer ទិន្នន័យរបស់យើងហ្នឹងយកពាក្យ symbology ហើយផ្នែកខាងក្រោមនេះគឺយើងមាន3 category មាន statistics math and advanced labeling ណាអាពីរហ្នឹងមិនខ្វល់មកមើល advanced labeling អញ្ចឹងឥឡូវនេះយើងមាន2ណាបច្ចុប្បន្នគឺមានតម្លៃទាបបំផុតនិងខ្ពស់បំផុតអញ្ចឹងអ្នកនរគ្នាក្រុមទៅចុចមកចុចនេះមកវា show ហើយវា show តម្លៃជាតារាងមកឲ្យយើងអញ្ចឹងបើសិនអ្នកនរគ្នាចង់បានប្រមាណយកប៉ុណ្ណឹងទៅណាឥឡូវចង់បានឧបមាថាខ្ញុំចង់បាន4តម្លៃចង់បាន4តម្លៃអញ្ចឹងតម្លៃនេះគឺខ្ញុំអត់ចង់បាន4ដក4នេះខ្ញុំយកចង់បានលេខ5មកព្រោះយើងប្រកួតឡើងដក5ម៉ែត្រហើយវាយអក្សរលេខ5ហើយម៉ែត្រអញ្ចឹងទៅហើយនេះយើងប្រកួតឡើងដែរ35ម៉ែត្រអានេះគឺយើងអត់ប្រកួតឡើងទេចំណែកនេះយើងប្រកួតឡើង34ម៉ែត្រអានេះគឺយើងប្រកួតឡើងដូចគ្នាដែរ10ម៉ែត្រណាផ្លាយមកអញ្ចឹងអានេះវាលោតមកអញ្ចឹងទេហើយយើងបកទៅមើល layout របស់យើងវាលោតអញ្ចឹងដែរអូខេក្រោយពេលយើងធ្វើបានប៉ុណ្ណឹងហើយយើងឃើញថាវាស្ញះបាទមើលអត់ស្អាតទេអញ្ចឹងពេលដែលយើងរៀបចំបានដូចអីដែលយើងចង់បាន
ជំហានបន្តគឺយើងត្រូវអានគ្រប់ legend គ្រប់នេះអញ្ចឹងយើងធ្វើម៉េច right click នៅលើ layer វាមកយកពាក្យថា convert to graphic ទាំងអស់នេះគឺជា graphic វាលែង dynamic ជាមួយនឹងទិន្នន័យរបស់យើងទៀតណាគឺថាទៅដូរពណ៌អីហ្នឹងទៅពណ៌អីផ្សេងនេះអត់ប្រែប្រួលទេអញ្ចឹងសូមរក្សាពណ៌ដដែលដល់យើង custom តែ legend item នេះទេអូខេឥឡូវនេះយើង convert ទៅ graphic ប៉ុន្តែវានៅជាក្រុមរួមយើងចុចទៅឃើញវា select ទាំងអស់អញ្ចឹងយើងអានគ្រប់វាមក right click យកពាក្យថាអានគ្រប់អញ្ចឹងវាដាច់ទេប៉ុន្តែអាមួយនេះយើងទាញវានេះសិនណាទាញវាយើងទាញវាឲ្យវែងដែលយើងចង់បានវាមកវិញវែងនេះទៀតមកបន្តទៀតយើងឃើញថានេះវាអត់ចំតាម portion ទេអញ្ចឹងយើងអានគ្រប់វាមកអានគ្រប់ទៀតព្រោះវាមានគ្រប់ទៀតណានេះយើងអាចទាញបានណាពេលយើងអានគ្រប់ហ្នឹងទាញបានសេរីបានតាមចិត្តអញ្ចឹងអានេះគឺខ្ញុំទាញវាទៅក្រោមណាទាញវាថែមកអូខេប៉ុណ្ណឹងមកចំណែកនេះយើងទាញខាងលើតិចទាញក្រោមមកហើយខ្ញុំដល់ខ្វល់យើងធ្វើការនេះសិនទាញលើហើយខ្ញុំចង់បញ្ជាក់ថានៅពេលដែលយើងធ្វើការងារជាផ្លូវការជាមុខជាការយើងត្រូវការពិនិត្យណាថាតើនេះតម្លៃ335ហ្នឹងពណ៌អីដើម្បីយើងដាក់ទៅកុំដាច់ឆ្ងាយពេកវាធ្វើឲ្យអ្នកមើលហ្នឹងច្រឡំទៅលើទិន្នន័យរបស់យើងនេះអញ្ចឹងយើងមក identify ទិន្នន័យរបស់យើងតិចទៅតម្លៃ335ម៉ែត្រតើវានៅពណ៌ណាប្រកបអញ្ចឹងចូលមក map ចុចពី explore ចេញសញ្ញាម្រាមដៃមកយើងមើលបាន657ម៉ែត្រអត់ទេអញ្ចឹង370 200តំដំនេះក្នុងពណ៌ហ្នឹងឃើញទេពណ៌រាងបៃតងហើយរាងចាស់តិចណាបៃតងរាងលឿងតិចអាហ្នឹងគឺជាពណ៌300ជាងហើយ335អញ្ចឹងវាអត់នៅកន្លែងនេះទេគឺវានៅខាងលើនេះហៅថាបៃតងរាងពណ៌លឿងអញ្ចឹងយើងដាក់ធ្វើម៉េចឲ្យវាថារៀលកុំឲ្យសតពី350យកកម្ពស់ពណ៌នេះសោះឯងមិនដាក់នៅនេះមិនត្រូវអ្នកមើលខុសតាមនឹងដែរអញ្ចឹងយើងដាក់ធ្វើម៉េចសមរម្យនេះជាគុណសម្បត្តិនៃ convert ទៅ graphic ហើយ664តើវានៅតាណា664ពណ៌អី664ហ្នឹង620នៅហ្នឹងអញ្ចឹងពណ៌រាងលឿងឃើញទេ670រាងលឿង660ហ្នឹងអញ្ចឹងពណ៌រាងលឿងយើងទាញវាទៅលើនេះម្ដងហ្នឹងអញ្ចឹងនៅទីតាំងត្រូវរបស់គេចំណែក994យើងមើលទៀត994ឡើងលើមកឡើងលើនេះ994រៀងនេះចាស់ហ្នឹងហើយនេះពណ៌រៀងតក្រូចហ្នឹងឯងអញ្ចឹងយើងរុញវាមកពណ៌តក្រូចវានៅម្ដងហ្នឹងហើយឃើញដល់ពេលដែលយើងរៀបចំអញ្ចឹងចន្លោះវាអត់ស្មើគ្នាទេវាមានរំលាតអញ្ចឹងយើងរៀបតែប៉ុណ្្នឹងឯងអាពីរនេះយើងដឹងថាទៀងផុតខ្ពស់បំផុតហើយអញ្ចឹងយើងអត់ពិបាករៀបវាទេអញ្ចឹងនេះគឺជារបៀបរៀបចំ legend លើទិន្នន័យ raster របស់យើងអញ្ចឹងវីដេអូនេះចង់បង្ហាញតែប៉ុណ្្នឹងទេហើយការរៀបចំបន្តអាចដាក់ graphic នៅអីទៅឬក៏គ្រប់ឡើងវិញទៅអាហ្នឹងទៅតាមបច្ចេកទេស